សម្មនមោទនាត្រៃអរអនកសលញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជាខ្លាបានពេលមកវត្តទុតនារាមបរិយយកដើម្បីបំពេញទៀនរក្សាសាលនិងភាវនាសន្សំអនកសលគឺសេចក្តីសុខដែលចម្រើនតែកើតមាននៅក្នុងចិត្តនិងក្នុងកាយរបស់ញោមព្រោះសាញោមនិងសង្គមជាតិទាំងមូលថ្ងៃនេះជាថ្ងៃប្រហោះ8កើតខែផលគុណឆ្នាំរកាណបស័កពុស្សករាជ2561ត្រូវនៅថ្ងៃទី22ខែកុម្ភៈគ្រិស្តសករាជ2018ជាថ្ងៃដ៏មានអ្នកខត្តរិទ្ធជាថ្ងៃដ៏ល្អព្រោះយើងបាននាំគ្នាកំពុងនឹងធ្វើអំពើដ៏ល្អសម្រាប់ជីវិតរបស់យើងរៀងខ្លួនថ្ងៃនេះខ្ញុំសូមករណាផ្មភាពសូមលើកយករឿងមួយឈ្មោះហៅថារឿងកង្វល់បដិមាណុបនៅក្នុងប្រជុំរឿងនិទានជាដកដែលខ្ញុំបកណាអាត្មភាពតែងតែលើកយកមកសម្ដែងចែកជូនញាតិញោមពុទ្ធបរិស័ទជាសន្តាប់និងពិចារណានៅទ្រឹស្ដីនៃព្រះពុទ្ធសាសនាព្រោះរឿងរ៉ាវគឺជាវត្ថុអំណងរបស់ញាតិញោមគ្រប់គ្រប់គ្នាកាលណាបញ្ញោមឮថារឿងញោមចង់មើលញោមចង់ស្ដាប់ញោមចង់ពិចារណាជួនកាលហ៊ានលះបង់លុយកាក់មិនស្ដាយសោះក៏ដើម្បីមើលរឿងនឹងដែរហើយកាលណាបើញោមមើលងាយចាំងាយយល់ងាយស្ដាប់បានហើយជាពិសេសគឺរឿងនៅក្នុងពុទ្ធសាសនាហ្នឹងចាប់ដើមគឺមានរឿងហើយរឿងហ្នឹងគឺរឿងយោសកបោះជាដារបស់ព្រះសម្មាសម្ពុទ្ធគឺព្រះនាងព្រះមហាវីរាដូច្នេះរឿងរ៉ាវគ្រប់បែបយ៉ាងនៅក្នុងព្រះពុទ្ធសាសនានឹងសុទ្ធតែមានន័យមានខ្លឹមសារន័យជ្រៅន័យរះជួនកាលយើងយល់បានតែន័យរះហើយយើងមិនយល់ន័យជ្រៅហើយយើងថាន័យជ្រៅនឹងខុសចំណាយបានជាយើងត្រូវសិក្សាបានច្រើនគួងផ្សំ
ជាមួយនឹងរឿងដែលមាននៅក្នុងព្រះពុទ្ធសាសនានឹងផងព្រោះព្រះពុទ្ធសាសនានឹងមានព្រះវិន័យមានព្រះសូត្រមានព្រះអភិធម្មអញ្ចឹងយើងចេះឲ្យច្រើននៅគម្ពីរទាំង3ហ្នឹងទៅបានយើងយល់នៅសេចក្តីហ្នឹងជ្រៅជ្រះពេញលេញទៅបានអញ្ចឹងរឿងកវបដីមាននប់ហ្នឹងមានន័យថាម៉េចរឿងកវបដីមាននប់ហ្នឹងនិយាយអំពីការកសាងសេនាសនៈទៀនចំពោះអ្នកដតីបាទខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងមានជាទំនៀមទម្លាប់ហៅថាសាលាឆទៀនយល់មកតនៅក្នុងភូមិនីមួយស្រុកនីមួយហ្នឹងមានសាលាឆទៀនតាំងពីអាត្មាដឹងក្តីមកហើយបើមិនមានសាលាឆទៀនទេគឺគាត់ដាក់ពីងនៅខាងមុខផ្ទះហើយរែកទឹកដាក់នៅក្នុងពីងនោះសម្រាប់អ្នកដំណើរពីទីជិតទីឆ្ងាយកាលណាគាត់ក្តៅគាត់ពិសារទឹកនឹងគាត់ងូតទឹកនឹងបានហើយសាលាឆោតទៀននឹងគឺថាមនុស្សអាចចូលទៅសម្រាកនៅពេលថ្ងៃហើយជួនកាលពេលយប់ក៏គាត់សម្រាកនៅពេលនឹងដែរតែសង្គមឥឡូវពិបាកនឹងធ្វើអំពើល្អពីព្រោះសង្គមងងឹតសង្គមសម្បូរទៅដោយរឿងមិនល្អកាលណាបើយើងដាក់ទៀនទឹកនៅក្នុងមុខផ្ទះគេអាចដាក់ថ្នាំពុលគេអាចចាប់ប្រកាន់យើងឬក៏រោគរឿងយើងចោលខ្លួនម្ចាស់ចោលគុកហ្នឹងហ្មងតែយើងភ័យខ្លាចធ្វើអំពើល្អឥឡូវនេះមនុស្សភាគច្រើនខ្លាចមនុស្សអាក្រក់ហើយមនុស្សល្អហ្នឹងខ្លាចមនុស្សអាក្រក់ហើយខ្លាចធ្វើនៅអំពើល្អទ្រាំអំពើល្អត្រូវមនុស្សអាក្រក់ហ្នឹងលាបពណ៌ហើយយើងពិបាកធ្វើត្រូវមានទុកគេអ្នកធ្វើអំពើអាក្រក់ពិតប្រាកដគេរួចខ្លួនយើងមិនធ្វើខ្លាចទៅជាជាប់គុកណាដីរបស់យើងគេថាដីរបស់គេយកទ្រព្យសម្បត្តិគេដុតផ្ទះយើងហើយយើងជាប់គុកគេរួនខ្លួនហ្នឹងហ្មងអញ្ចឹងហើយបានជាទ្រឹស្ដីនៃពុទ្ធសាសនាថាបរិរូបទេសវាសោការនៅក្នុងប្រទេសអសង្គួរគឺប្រទេសដែលមានច្បាប់មានទម្លាប់មានមនុស្សអនុវត្តតាមច្បាប់មានប្រព័ន្ធដឹកនាំគ្រប់គ្រងត្រឹមត្រូវលើកកម្ពស់មនុស្សល្អហើយបន្ទាបបន្ថោកបញ្ចប់បំបត្តិនៅអំពើអាក្រក់ឬក៏មនុស្សអាក្រក់នឹងឯងឯកាលណាបើសង្គមពុះពេញទៅដល់មនុស្សអាក្រក់មនុស្សល្អហ្នឹងអាយុខ្លីហើយបើមិនអាយុខ្លីក៏ត្រូវទុកវេទនារស់ក៏មិនរស់ស្លាប់ក៏មិនស្លាប់ទីទើទីទើញោមតែយើងសពថ្ងៃហ្នឹងហាក់បីដូចជារស់មិនរស់ស្លាប់មិនស្លាប់ទីទើទីទើណាញោមណាទុកវេទនាទាំងផ្លូវកាយផ្លូវចិត្តគ្រប់បែបយ៉ាងទាំងអស់ទាំងនៅក្នុងស្រុកនិងក្រៅស្រុកគឺពិបាកវេទនាដែលសារតែយើងគិតគូរដល់អ្នកដទៃមាន
ក្រុមគ្រួសារញាតិមិត្តប្រទេសជាតិនិងពុទ្ធសាសនាយើងជាដើមបើអញ្ចឹងរឿងកវាបបដីមាននោកហ្នឹងគឺគាត់កសាងសាលាឆរទៀននៅក្នុងរឿងហ្នឹងហៅថាសេនាសនៈសម្រាប់អ្នកដតីទៅមកយប់ថ្ងៃប្រើប្រាស់បានតាមចិត្តនៅក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធនាមកស្សបៈព្រះពុទ្ធនាមកស្សបៈនៅខាងដើមនៃព្រះពុទ្ធរបស់យើងយល់មកកັບសប្តាហ៍ថ្ងៃកັບសប្តាហ៍ថ្ងៃក៏ផតកាហ្នឹងឯងនៅក្នុងពុទ្ធកាលនោះបុរសអ្នកឃ្វាលគោម្នាក់គឺអ្នករសាគោហ្នឹងដែលលោកហៅថានាយគោបាហ្នឹងថ្ងៃមួយគាត់បានឃើញព្រះខៃណាស្រកខ្ញុំស្គាល់ប្រភេទណាស្រោបហ្នឹងព្រះខៃណាស្រោបហ្នឹងគឺព្រះអរហន្តលោកបានសម្រេចធម៌អស់កិលេសហើយលោកទ្រង់និមន្តបណ្ឌបាទនៅក្នុងភូមិមួយហើយនាយគោបាលឃើញព្រះខៃណាស្រោបនិមន្តបណ្ឌបាទក្នុងភូមិរួចហើយបញ្ចេញពីភូមិនិមន្តទៅឆាន់នៅក្នុងវាលស្រឡះមួយហើយវាលហ្នឹងអត់មានដើមឈើអត់មានព្រៃអត់មានអីស្រឡះទេហ្នឹងមកក្តៅចេះណាខ្ញុំហ្នឹងអញ្ចឹងព្រះអង្គនិមន្តឆាន់មួយអង្គឯងនៅក្នុងវាលរហោឋានហ្នឹងហើយក៏កើតមានសេចក្តីសង្វេគនឹកគិតថាប្រសិនបើអញធ្វើផ្ទោមួយនៅទីហ្នឹងនឹងអ្នកដំណើរផ្សេងផ្សេងមកឃើញផ្ទោមនឹងស្នាក់នៅរំហើយកាយតិចសុខស្រួលផ្សេងផ្សាមិនខានទេអានេះគូបាលគិតអញ្ចឹងគិតរួចហើយក៏គាត់ទៅកាប់ដើមជ្រៃ4ដើមហើយខ្ញុំក៏ដើមជ្រៃខ្ញុំខ្ញុំមកស្គាល់ដើមជ្រៃអូគោឆេះគោឆេះលើគេថាគោស្លឹកឆេះវិញដើមជ្រៃហ្នឹងកាលអាត្មានៅជាកុមារឡើយញោមស្រីប្រើថ្មងទៅឡើងដើមជ្រៃដើមជ្រៃខ្ពស់ញោមខ្ពស់ហើយមិនសូវមានម៉ែទេដើមជ្រៃហ្នឹងដើមជ្រៃគឺមិនសូវមានម៉ែទេបើខ្ពស់បែរវាទូចទូចបើបើស្លឹកវាខៀវហើយតូចតូចរបៀបស្លឹកបងនឹងរៀបដើមរុំដើមកាញ់ណាញោមស្មាប្រើស្មាទៅឡើងដើមចេះទៅសុំតែស្មាមានទៅសុំញោមសេងបេះវិចថ្នាក់កម៉ាយកមកឲ្យក៏ស្លស្លកោឆ្ងាញ់ញោមស្លបានទៅកោមុខទេណានីកោបាលកាប់ដើមចេះ4ដើមហើយយកមកធ្វើសរ4ដាំលើដីរហោឋាននឹងតែម្នាក់ឯងរួចហើយយកម៉ែយកស្លឹកហ្នឹងប្រក់ពីលើធ្វើតបោចងចាប់ចាត់ចែងរៀបចំត្រឹមត្រូវគួសមហើយក៏ទៅនិមន្តព្រះខៃណាស្រោមកថ្វាយខ្ទមហ្នឹងចំពោះព្រះខៃណាស្រោហ្នឹងថ្វាយរួចហើយព្រះខៃណាស្រោនិមន្តបណ្ឌបាទនៅក្នុងភូមិហ្នឹងគឺតែងតែចូលមកនៅក្នុងខ្ទមហ្នឹងហើយ
និមន្តឆាន់នាមអីបងនៅក្នុងនោះប្រខេណាស្រមអត់មានឈ្មោះគ្រាន់តែប្រាប់ថាប្រខេណាស្រមមិនដឹងឈ្មោះអីណាខ្ញុំណាទៅពេលនាយគោបាលហ្នឹងអស់អាយុស្លាប់ទៅបានទៅកើតជាទេវបុត្រក៏បានកើតជាទេវបុត្រនាមគោបាលទេវបុត្រនៅឋានចតុមហារាជិកាតមហារាជិកាហ្នឹងគឺជាឋានដែលមានស្ដេចទេវតាធំធំ4ណាញោមព្រះបាទកូវីរៈព្រះបាទធតរថៈព្រះបាទវិរូបាខៈព្រះបាទវិរលហកៈបានទៅកើតនៅក្នុងឋានចតុមហារាជិកាហ្នឹងតែមានស្ដេចចតុមហារាជ4នៅទីហ្នឹងហើយមានវិមានមានទេវតាហែហមច្រើនណាស់ស្អីស្កាស់មិនដឹងប្រមាណហើយនៅវិមានហ្នឹងមានដើមជ្រេះមួយនៅហ្នឹងនៅខាងមុខវិមានហ្នឹងមានដើមជ្រេះដើមជ្រេះហ្នឹងស្លឹកផ្កាល្អនៅខាងមុខវិមានហ្នឹងហើយដើមជ្រេះហ្នឹងគឺបានមកអំពីអតីតកាលដែលគាត់បានដាំដើមជ្រេះនៅខាងមុខខ្ទមគាត់ហ្នឹងកាប់ថ្វាយប្រខេណាស្រប់ហ្នឹងឯងមែនទេគាត់កាប់ដើមជ្រេះ4ដើមយកមកធ្វើខ្ទមយកមែកយកស្លឹកមកប្រក់ធ្វើជាដបូលរួចហើយគាត់ដាំដើមជ្រេះនៅខាងមុខដាំដើមជ្រេះហ្នឹងគាត់នៅក្នុងឋានចតុមហារាជិកាហ្នឹងយូរណាស់ញោមគាត់កើតជាទេវបុត្រកើតជាមនុស្សកើតជាទេវបុត្រកើតជាមនុស្សពលវលនៅក្នុងវិលវត្តអសង្សារហ្នឹងអត់មានការទៅណាទេកើតជាមនុស្សទេវបុត្រកើតជាមនុស្សទេវបុត្រឡើងចុះឡើងចុះដោយអំណាចនៃការកសាងសេនាសនៈទៀនថ្វាយចំពោះប្រខេណាស្រមហ្នឹងអញ្ចឹងគាត់វិលវលមនុស្សទេវបុត្រមនុស្សទេវបុត្រនៅក្នុងឋានមនុស្សផងនៅក្នុងឋានចតុមហារាជិកាផងអស់មួយពុទ្ធធនដោះខ្ញុំចន្លោះពុទ្ធគឺពុទ្ធពីព្រះសម្មាសម្ពុទ្ធកាសបៈមកព្រះពុទ្ធសម្ណគុណដល់យើងហ្នឹងអញ្ចឹងគាត់កើតនៅក្នុងព្រះពុទ្ធព្រះនាមកាសបៈជួយលើព្រះអង្គគាត់បានសាងខ្ទមចំពោះប្រតិណាស្របនៅក្នុងព្រះពុទ្ធកាសបៈកណាយល់អស់ពុទ្ធកាលនៃព្រះពុទ្ធកាសបៈទៅចូលទៅដល់ព្រះពុទ្ធសមណគោតមគាត់បានកើតស្លាប់ស្លាប់កើតកើតស្លាប់ស្លាប់កើតជាមនុស្សជាទេវតាជាមនុស្សជាទេវតានៅក្នុងចន្លោះព្រះពុទ្ធហ្នឹងហើយកណាអត់មានទៅកើតនៅណាទេហើយរហូតដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងសមណគោតមហ្នឹងគាត់បានកើតជាមនុស្សឈ្មោះកវាបដីមាណពកវាបតិកវាបដីមាណពមានន័យថាមាណពដែលជាអ្នករក្សាគូអញ្ចឹងគាត់បានកើតនៅក្នុងពុទ្ធកាលព្រះសម្មាសម្ពុទ្ធព្រះនាមគូដំយើងនឹងហើយមានមិត្តសម្លាញ់ម្នាក់ឈ្មោះយោសថេយោសថេនឹងជាអ្នកបួសជាបព្វជិតជាភិក្ខុនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធសម្ណគោតមយើងនឹងណាញោមជាមិត្តភក្តិរបស់ភិក្ខុណាញោមគាត់បានស្ដាប់ព្រះធម៌ទេសនា
អំពីព្រះសម្មាសម្ពុទ្ធសមណគោតមយើងនឹងរហូតដល់បានសម្រេចធម៌ជាន់ខ្ពស់គឺបានសម្រេចព្រះអរហន្តគាត់អត់ទាន់បួសផងណាអត់ទាន់បួសទេគឺថាគាត់ស្ដាប់ធម៌ហ្នឹងបានសម្រេចព្រះអរហន្តហើយគាត់មានមិត្តភក្តិជាភិក្ខុឈ្មោះយោសន្ធិហ្នឹងតែពេលគាត់បានសម្រេចធម៌គាត់បួសស្ដាប់ធម៌ទៅបានសម្រេចធម៌បួសបានហើយពេលបួសទៅនៅតែធ្វើធម៌ធ្វើសមាធិនៅជាក្រុមផងបានសម្រេចដល់អរហន្តណាបងផងបានសម្រេចទៅយើងចាស្ដាប់ទៅបានសម្រេចសំបីអទេវតាក៏ស្ដាប់បានសម្រេចធម៌សាធារណៈទេវតាក៏ធម៌ចុះមនុស្សសោះហើយក៏ស្ដាប់បានសម្រេចទេបានថាធម្មសក្តិអីគេមានអីចេះនេះបានសម្រេចអរហន្តគាត់បានអញ្ចឹងគាត់បានសម្រេចព្រះអរហន្តបានបួសជាភិក្ខុភាវៈហើយនៅតែប្រតិបត្តិធម៌យល់មកធ្វើសមាធិបដិបត្តិធម៌ហ្នឹងជារៀងរហូតតទៅហើយកន្លែងនៃគាត់ប្រតិបត្តិហ្នឹងគឺកន្លែងចាតុមហារាជិកាហ្នឹងគាត់តែងតែទៅប្រតិបត្តិហ្នឹងហ្នឹងឯងទៅសំណាក់ធម៌នៅក្រោមដើមចេះហ្នឹងអូក្រោមដើមចេះនៅឋានចាតុមហារាជិកាជាតិមុនមុនយ៉ាងការជំនុំព្រះកសបៈគាត់នៅនោះសំណាក់ធម៌នៅក្រំដើមជ្រៃដើមជ្រៃនៅឋានចាតមហារាជិកាហ្នឹងគាត់នៅមុខវិមានគាត់ហ្នឹងព្រោះកម្មដែលមនុស្សម្នាក់ម្នាក់បានធ្វើហ្នឹងវាធ្វើឲ្យមនុស្សម្នាក់ម្នាក់ហ្នឹងវិលវល់ទៅមករកកម្មរបស់ខ្លួនឯងហ្នឹងណារកវត្ថុរបស់ខ្លួនឯងហ្នឹងណាអាចដូចជាប្តីហើយនឹងប្រពន្ធស្លាប់មុនស្លាប់ក្រោយស្លាប់តំណាល់គ្នាយ៉ាងណាក៏ដោយដោយសារតនិស័យជាប្តីប្រពន្ធហ្នឹងវានៅតាមរកគ្នាហ្នឹងជួគ្នានៅក្រៅប្រទេសនៅក្នុងប្រទេសនៅខេត្តខុសគ្នានៅទីខុសគ្នាយ៉ាងណាក៏នៅជួគ្នាអ្នកដតីខ្វះអីក៏មិនចាប់អារម្មណ៍ទៅចាប់អារម្មណ៍ទៅលើម្នាក់ហ្នឹងណាយំហ្នឹងចឹងដោយសារតែផលនិស័យរៀងរៀងខ្លួនដែលយើងបានកសាងជាមួយគ្នាកម្មរបស់ខ្លួនឯងកម្មសកលមហិកម្មរបស់ខ្លួនឯងនឹងឯងនិយាយពីស្ដេចស្ដេចឈ្មោះបាយាសិកស្ដេចនឹងអត់ជឿព្រះពុទ្ធសាសនាទេប៉ុន្តែគាត់ធ្វើទៀនបាយាសិកគាត់ធ្វើទៀនហើយការធ្វើទៀនហ្នឹងមិនធ្វើដោយអ្នកជឿណាញោមណាបើអ្នកជឿប្រឹកប្រៀមណាណាថាញោមធ្វើម្ហូបធ្វើអាហារហ្នឹងបើម្ហូបមិនល្អមានមកវត្តអញ្ចឹងណាតើឡើងម្ហូបល្អហើយបើធ្វើហើយហ្នឹងគឺថាប្រឹកប្រៀមដាក់ក្បាច់ក្បោយគ្រប់បែបយ៉ាងនឹងអស់អញ្ចឹងដោយសារតែញោមជឿញោមស្រឡាញ់ញោមចូលចិត្តអញ្ចឹងទៅញោមធ្វើទៀនយកចិត្តទៅដាក់គ្រប់បែបយ៉ាងទាំងអស់ចំពោះអ្នកមិនជឿទេធ្វើឲ្យទៅបានញោមប៉ិនអញ្ចឹងហ៎បងធ្វើឲ្យទៅបានឲ្យទៅហួសធ្វើតាមគេទៅអញ្ចឹងធ្វើឲ្យទៅបានហ្នឹងមិនទៅគិតមិនទៅខលមិនទៅរៀបចំទុកដាក់ប្រិតប្រៀបអីចឹងស្ដេចបាកាសេហ្នឹងគាត់ធ្វើអញ្ចឹងគាត់ធ្វើទៀនប៉ុន្តែគាត់ខ្ជិលខ្ជាគាត់មិនយកចិត្តទុកដាក់ទេប៉ុន្តែបានបនដែរញោមបានបនដែរមិនថាអត់ទេណាញោមបនរបស់ព្រះអង្គហ្នឹងក្រោយពីសោយទីវង្គួរទៅបានទៅកើតជាទេវបុត្រឈ្មោះបាយាសិទេវបុត្រនៅឋានមហារាជិកាញោមណាបាយាសិទេវបុត្រហ្នឹងជាទេវបុត្រទុរគួតជាទេវបុត្រទុរគួតមានន័យថា
ទេវតហ្នឹងអត់មានវិមានទេអត់ញាតអត់អីណាត់មានវិមានអត់មានទេពអប្សរហាហោមទេគឺថាម្នាក់ឯងទេវតទូលគួតបាទទេវតទូលគួតហ្នឹងមិនដឹងទៅនៅកន្លែងណាអត់មានកន្លែងនៅទៅនៅពូអ្នកឯងទៅនៅដើមចេះថ្ងៃមួយគាត់ប្តីមាននប់ហ្នឹងដែលខ្លាយខ្លួនជាព្រះអរហន្តទៅហើយនោះគេធ្វើធម៌នៅនោះក៏ឃើញអាយាសិទេវតហ្នឹងហើយក៏សួរថាហេតុអីបានជាកណ្ដាលកណ្ដែងមកនៅម្នាក់ឯងនៅទីនេះបាយាសិទេវតហ្នឹងប្រាប់រឿងរ៉ាវរបស់ខ្លួនទាំងអស់ចឹងទៅគាត់ប្តីក៏ដឹងរឿងគ្រប់បែបយ៉ាងទាំងអស់អំពីបាយាសិទេវតហ្នឹងបាទចឹងទៅក៏ទុកកន្លែងនឹងឲ្យបាយាសិទេវតនឹងនៅទៅស្នាក់នៅទៅព្រះរហន្តនៃចិត្តល្អហើយបាទស្នាក់នៅទៅណាថ្ងៃមួយព្រះបាទវេសវាន់នឹងក៏បានប្រើបាយាសិទេវតនឹងឲ្យទៅថែរក្សាការពារសមុទ្រខ្សាច់ព្រោះនៅក្នុងសមុទ្រខ្សាច់នឹងវិមានម្នាក់ចំនួនបរទេសចុះឡើងចុះឡើងតាមផ្លូវហ្នឹងហើយមានអមនុស្សហ្នឹងធ្វើបាបធ្វើបាបអ្នកចំនួនហ្នឹងអញ្ចឹងហើយព្រះបាទវេសវាន់ហ្នឹងក៏ប្រើបាយាសិទេបុណ្យឲ្យទៅថែរក្សាការពារសមុទ្រខ្សាច់កុំឲ្យអមនុស្សធ្វើបាបអ្នករស់ស៊ីអ្នកនិច្ចកបរទេសចុះឡើងហ្នឹងហើយក៏ទៅតាមបញ្ជារបស់ព្រះបាទវេសវាន់នឹងពេលដែលបាយាសិទេវតនឹងទៅនៅសមុទ្រខ្សាច់នឹងក៏ដើមជ្រះដែលខ្លួនឯងធ្លាប់នៅណាដែលក៏ថាប្តីមាននោះបានដាំកាលពីមុនណាយោដើមជ្រះនឹងក៏ទៅដុះនៅសមុទ្រខ្សាច់នឹងទៅដោះនៅសមុទ្រខ្សាច់ហ្នឹងហើយបាយាសិទេវតហ្នឹងក៏នៅក្រោមដើមជ្រះហ្នឹងទៅក៏ការពារសមុទ្រខ្សាច់ការពារពាណិជ្ជករអ្នកបរទេសលក់ដូរផ្សេងផ្សេងហ្នឹងទៅហើយកុំឲ្យអមនុស្សធ្វើទុកធ្វើទោសអីជាដើមរឿងហ្នឹងចប់ត្រឹមហ្នឹងញោមណារឿងហ្នឹងចង់និយាយពីស្អីទី1គឺនិយាយអំពីការកសាងសេនាសនៈទៀនគឺសាលាឆរទៀននឹងទី2ការធ្វើទៀនបាទទី2ការធ្វើទៀនអញ្ចឹងរឿងចំណុចសំខាន់ហ្នឹងគឺនិយាយពីចំណុច2ហ្នឹងឯងការកសាងសាលាឆរទៀនសេនាសនៈទៀនគឺមានផលអានិសង្សច្រើនណាស់ដែលយើងបានធ្វើចំពោះប្រខៃណាស្របគឺអ្នកដែលអស់កិលេសគឺព្រះអរហន្តហ្នឹងគឺបានផលអានិសង្សច្រើនណាស់អាចនាំយើងឲ្យទៅកើតនៅឋានសួគ៌ហើយអត់មានពលវួរការស្លាប់ទៅឋានណាក្រៅអំពីឋានសួគ៌និងឋានមនុស្សទេគឺកើតជាមនុស្សកើតនៅឋានសួគ៌កើតនៅឋានមនុស្សរហូតអត់មានកើតជាប្រែជានរកឬក៏ដេរឆានទេប៉ុន្តែទានហ្នឹងគឺទានចំពោះព្រះអរហន្តចំពោះប្រខៃណាស្របណាញោមណាការធ្វើទៀនដល់ខ្ជីខ្ជាខ្ជះខ្ជាយមិនយកចិត្តទុកដាក់គឺថាបានបនដែរប៉ុន្តែបនហ្នឹងបានកើតជាទេវតឬក៏ទេវតាតែអនាថាណាញោមណាមិនមានវិមានមិនមានអ្នកដតីហែហោម
ឆ្វេងស្ដាំទេគឺថាតែម្នាក់ឯងហើយគ្មានទីនៅទេបាយាសិទីបុត្រនឹងកើតជាស្ដេចស្លាប់ជាស្ដេចទៅបានកើតជាទីបុត្រប៉ុន្តែទីបុត្រទូរគួតអត់មានមានអត់មានអ្នកថែរក្សាការពារឆ្វេងស្ដាំហើយខំតបានបានជ្រេះរបស់កវបតីមាណពហ្នឹងមិនដឹងនៅឯណាដែរហ្នឹងមកថាវាមានលុយទេអ្នកមានលុយមានលុយខ្លះធ្វើទៀនតឯងធ្វើបន់តឯងថាវិមាននៅចាំឯងចាំនោះនៅតឯងសមមួយនោះណាកាត់ទៅធ្វើបន់ខ្ជិខ្ជាធ្វើទៀននឹងក៏ទូរគុតជនចុះមានលុយឯងធ្វើបន់តឯងតាមានញាតិពីណាមកសឹងអនមោទសេនហ្នឹងហើយប៉ុណ្្នឹងហើយដល់ពេលយើងធ្វើបន់តែម្នាក់ឯងមិនហៅអ្នកដតីចូលរួមអានឹងកើតមកតែម្នាក់ឯងម្នាក់ឯងនឹងហើយអត់តែមានទ្រព្យណាញោមចាណាមានទ្រព្យសម្បត្តិតែតែម្នាក់ឯងចាណាបើឧទាហរណ៍ដូចជាញោមខ្លះមានទ្រព្យសម្បត្តិច្រើនប៉ុន្តែគ្មានកូនហ្នឹងហើយមានញាតិអីជាដើមមកពីធ្វើបុណ្យតែម្នាក់ឯងទៅទៀតម្នាក់ឯងមិនបានខ្វះញាតិអញ្ចឹងបញ្ចប់ត្រង់ហ្នឹងប៉ុណ្ណាញោមចឹងសុំអរគុណគ្នាព្រះអរបងកសលញាតិញោមទុកបរិស័ទទុកគ្នាដែលមានសទ្ធាជាថ្លាក្នុងឱកាសនេះបាទញោមបានធ្វើទានដល់ទានលាសុំព្រះអរទុកសរទៅដល់បុព្វការីជួនមានមេត្តាបៃតាជួនមេត្តាញាតិការទាំងអំពីសម្ដាលើបានបានបៃតាឋានទាំងការលោកប្រមុខសូមអរគុណព្រះអរបានទូលផលបានពីញោមទៅដល់